ុតហ្វូលៀបចានអត់នេះសុបួនណាប្រយ័ត្នបែកណាកូនណាទៅណៅកូនអត់នេះសុបួនណាប្រយ័ត្នបែកទៅណៅវិជាចេះលាងចានសាលាងចានទៅមកខំសាប៊ូនឹងកូនលាងណាកូនបាយចានហ៎ដាក់សួរកូនអើតាពេលមកខំកូនធ្វើម៉េចសិនចឹងហ្នឹងយើងអត់ណាកូនកូនប្រកាសវាធ្វើម៉េចប្រកាសវាធ្វើម៉េច